សន្តិសុខការពីស្ថានីយ៍បំពុងបងហោប្រេងរបស់ចិននៅភូមិជាចរណែកត្រូវបានសម្ឡັບចាប់តាំងពីរបបប្រហារបដួលយកអំណាចពីរដ្ឋាភិបាលលោកស្រីអងសាស៊ូជីនៅថ្ងៃទី1ខែកុម្ភៈគេបានឮឃើញថាគ្នាប្រទេសណាបានប្រ້ອງពីការបងប្រាយរបស់ខ្លួននៅក្នុងពេលដែលប្រទេសមួយនេះធ្លាក់នៅក្នុងស្ថានភាពចលាចលកាន់តែខ្លាំងជាងចិននោះទេ តបិតព័ត៌មានផ្ទៃក្នុងភូមិបានឲ្យដឹងថាចិនបានបញ្ជូនលិខិតសម្ងាត់មួយដងទៅអ្នកការទូតមកប្រជុំសម្ងាត់មួយដងដើម្បីឲ្យយោធាដាក់ទូនិងបង្ការអំពើរបស់ជនទាំងឡាយណាដែលឈានដល់ការបំផ្លាញផលប្រយោជន៍វិនិយោគរបស់ចិននៅក្នុងប្រទេសមួយនេះក្នុងដំណាក់ដំណងបែបនេះចមពេលដែលចិនចេះតែរៀងគប់ចំណាត់ការរបស់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិភូមិមាគឺបានធ្វើឲ្យរដ្ឋភូមិមាបញ្ចេញកំហឹងក្រោធខឹងដាក់ចិនចោទប្រកាន់ថាចិនជាអ្នកនៅពីក្រោយរបបប្រហារយ៉ាងណាក៏ដោយ កដ ாய் ចិនបានបដិសេធហៅថាភៀកគីណាកដ ாய் នៅភូមិសតៃជាមិត្តរបស់ចិនតែទាំងអស់ចិនត្រូវបានដឹងថាជាប្រទេសដែលមានការវិនិច្ឆ័យធំសម្បើមទី2បន្ទាប់ពីសង្ហបរិយនៅក្នុងប្រទេសនៃអាស៊ីអាគ្នេយ៍មួយនេះការវិនិច្ឆ័យរបស់ចិនត្រូវបានគេដឹងថាដើម្បីសម្ដែងការអភិវឌ្ឍសេដ្ឋកិច្ចការទូតចិនភូមិដល់រួមមានគម្រោងបង្កើនតំបន់ឧស្សាហកម្មនិងកម្ពុជាផែក្នុងរដ្ឋអារ៉ាខានបែកខាងលិចប្រទេសនៅក្នុងទំហំទឹកប្រាក់1300លានដុល្លារ ការពីឆ្នាំ2020មន្រ្តីប្រហារចិនចង់បង្ហាយគេព្រមព្រៀងសាងសង់ផ្លូវរត់ភ្លើងប្រហារ1700គីឡូម៉ែត្រភ្ជាប់ពីក្រុងកំពង់ផែឃ្យោភ្យូរបស់ភូមិទៅកាន់ក្រុងកូមីងនៃខេត្តយូណាំរបស់ចិនគម្រោងនេះចិនលើកឡើងថាជិះការពង្រឹងសេដ្ឋកិច្ចតំបន់ខាងលិចភូមិគណៈមានការមើលឃើញថាផ្លូវនេះគឺជាច្រកសេដ្ឋកិច្ចប្រកបដោយយុទ្ធសាស្ត្រ ដល់សំខាន់សម្រាប់ចិនដែលអាចឆ្លងកាត់ត្រង់ទៅមកនៃមហាសមុទ្រឥណ្ឌាមានគំរងហេថារិជនាសម្បວນជាច្រើនទៀតដូចជារដ្ឋកាឈិនជាគំរងសាក់លបងទេតែយ៉ាងណាគេកិនគូថាទំនប់វេរីអកេសនីនៅរដ្ឋរាគីងក៏អាចបង្កឲ្យមានផលវិបាកធุนធ្ងរដែលធ្វើឲ្យបាត់បង់ផ្ទៃទឹកអស់ទំហំປັນប្រទេសសង្ហបុរីមួយទាំងមូលហើយធ្វើឲ្យតលេអាយយាវឌីខូចខាតមិនអាចស្ដារបាន គម្រោងនោះគឺជាគម្រោងនៃកិច្ចសន្យាដំឡែកដល់ទៅ3,600លានដុល្លារហើយចាស់កិច្ចព្រមព្រៀងដោយរដ្ឋអភិបាលសក្តិភូមិជាមួយនឹងចិនតាំងពីឆ្នាំ2009មកម្លេះបែបណាក៏ដោយក្តីលោកស្រីអងសាសុជីត្របានក៏ដឹងថាពេលកាន់អំណាចភ្លាមៗបានចាប់ពីនិត្យហើយក៏ជួយយោគនឹងគម្រោងរបស់ចិនដល់ទៅ9ឲ្យផ្អាកដំណើរការ យ៉ាងណាក៏ដោយក្តីចិនមិនដែលមានគណនិតនៅក្នុងការបោះបង់គម្រោងមួយណាឡើយនៅក្នុងប្រទេសភូមាមានតែបន្តបញ្ចុះបញ្ចោះបិញ្ចោររដ្ឋាភិបាលភូមាតែរហូតមកតាមមេរាវឌីចំណុញព្រំដែនគម្រោងហេដ្ឋារចនាសម្ព័ន្ធធំៗរបស់ចិនជាមួយនឹងភូមាគឺមានទំហំដល់ទៅ16លានដុល្លារនៅក្នុងមួយថ្ងៃមួយថ្ងៃ ក្រុងបេកាំងម៉ាឡេសីហើយសមនឹងមានមូលហេតុនៃការប្រួយប្រอมចំពោះស្ថានភាពភូមិយាដែលបះដល់ប្រយ័យរបស់ចិនពិតមែននៅក្នុងចំណោមការភិនិត្យយកនៅព្រំដែនរបស់ចិនគឺភៀខខាងត្បូងមាននៅបំពង់បងហោប្រេងនិងអ៊ូស្មានដែលគេហៅថាជាបំពង់ផ្លោះរត់ពីដំបានភូមិយាភៀខខាងលិចទៅកាន់ចិនហើយត្រូវបានគេមើលឃើញថាជាយុទ្ធសាស្ត្រដ៏សំខាន់មួយបំពង់បងហោប្រេងនេះគឺដឹកជីញជួនប្រេង22លានតោនកិតត្រឹមមួយឆ្នាំហើយបំពង់អ៊ូស្មានវិញគឺកិតជាចំណត 12ពាន់លានគិបក្នុងមួយឆ្នាំគេបានដឹងថាបំពុងភ្លោះនោះវាជាសារៈសំខាន់ប៉ុណ្ណាសម្រាប់ចិនគឺនៅខែកុម្ភៈពេលមួយដែល ಮಂತ್ರಿ ចិនបានបើកព្រឹត្តិការណ៍ប្រជុំអាសានមួយជាមួយនឹង ಮಂತ್ರಿ យុធាជំរុញឲ្យរបបយុធាត្រីតេធនីនៅសន្តិសុខនៅបំពុងមង្ហោប្រេងដែលជាគម្រោងមួយនៅក្នុងគម្រោងយកផ្លូវមួយខ្សែប្រវត្តិមួយនៃភូមិមាហើយព្រមៀនថាការធ្វើឲ្យខូចខាតណាមួយនៃបំពុងទាំងនោះគឺជាការខូច បងយ៉ាងធនធ្ងោសម្រាប់ប្រទេសទាំងពីរពេលនោះគិបិទ្ធជាបានដឹងថាសម្ណើនោះមកចំពេលដែលមានការកើតឡើងនៃការស្អប់ចិននៅភូមិនេះដោយសារតរដ្ឋភិបាលក្រុងពេកាំងបានរាំងខ្ទប់កិច្ចខិតខំប្រឹងប្រែងរបស់អង្គការសហប្រជាជាតិប្រជាជននិងមេដឹកនាំយោធាដែលធ្វើឲ្យពួកគេជាប្រជាបត្តិករស្រាយគំរាមវាយបំផ្ទុះបំពុងបង្ហោប្រេងទាំងនោះថ្មីថ្មីនេះបំផុតកាលពីថ្ងៃពុតិទី6ឧសភាការវាប្រហារដ៏ប្រឡាយមួយទៅលើក្រមសន្តិសុខមួយក្រមក៏បានកើតឡើងដែល កំពុងឈោយៀមនៅស្ថានីយ៍បាត់បំពង់វងហោប្រេងនោះតែម្ដងនេះក្រុងមန္ដេលេគឺធ្វើអំពីការប្រួយបារំងកាន់តែខ្លាំងសម្រាប់ចិន ទរទុរមយវឌីដែលគ្រប់គ្រងដោយពួកយោធាបានរៀបការភ្លៀមភ្លៀមអំពីឧបតពវហេតថាឆ្មាំសន្តិសុខដល់ទៅ3នាក់នៅឯស្ថានីយ៍បំពង់ប្រេងនឹងឧស្ម័នរបស់ចន្ទនីក្រុងនឹងស៊ីងតាំងត្រូវបានកាប់សម្លាប់ដោយអ្នកវាប្រហារមិន توان អាចកំណត់អត្តសញ្ញាណបានអ្នករាល់គ្នានៅក្នុងសង្កាត់នោះបានដឹងថាវាពិតជាស្ថានីយ៍ដែលជាបំពង់បង្ហូរប្រេងគ្រប់គ្រងដោយជនជាតិចិនមែនការវាប្រហារនោះគឺត្រូវបានសអនុម័តថាដោយដាវនិងកាំបិតប៉ុន្តែសម្រាប់ កំពង់ឧស្ម័ននៅប្រៃនោះគនៅតែមានសវត្ថភាពដដែលទេករណីនេះបានធ្វើឲ្យគេរំលឹកឃើញអំពីហេតុការណ៍នៅក្រុងយ៉ងគូនកាលពីខែមីនាដែលរងចាក់វិនិយោគដីចិននៅភូមិដល់ទៅ32ឯណោះនៅក្នុងตำบลឧស្សាហកម្មលៀងធាយ៉ាត្រូវបានដុតបំផ្លាញចំពេដែលមានការបងក្រាបដោយសហួយរបស់របបនេះទៅលើក្រមលោកតូវា ចិនបានចូលប្រក័ណ្ឌក្រុមអ្នកតវ៉ាថាបានកំណត់ទីតាំងរោងចាក់ក៏ប៉ុន្តែអ្នកតវ៉ាបានបដិសេធចំពោះការចូលប្រក័ណ្ឌនោះដោយនិយាយថាការវាយប្រហារនោះគឺជាផែនការរបស់យោធាដែលគ្រៀបដូចជាស្វាស៊ីបៃលៀបមត់បពែតដូច្នោះដែរកន្លងមកបានដូចពេលនេះនោះទេភូមិភិមុនមិនដែលឃើញឡើយនៃការវាយប្រហារដុតបំផ្លាញទ្រនទីធំប្រជាងនិងទ្រព្យសម្បត្តិនានារបស់ចិន តាមរាវលីក្រោយពីមានការសម្លាប់ឆ្មាំនៅឯស្ថានីយបំពុងព្រៃនឹងអ៊ូស្មានក្រុងបេកាំងគួតតព្រួយបារម្ភអំពីសវត្ថិភាពនៃបំពុងបងហោព្រៃនេះកាន់តែខ្លាំងឡើងខណៈដែលសកម្មភាពប្រឆាំងនឹងរបបសឹកក៏ដូចជាអារម្មណ៍ប្រឆាំងចិនពីពលរដ្ឋភូមិវាក៏កើនឡើងខ្លាំងដូចគ្នាលោកបធាលីនធ្នែអ្នកកស ਾਇ តជុនជីតស៊ុយអាយតេរីកាពីភូមិវា នៅអាស៊ីអស់រយៈពេលជាច្រើនឆ្នាំមកហើយបានឲឹងថាប្រជាជនភូមាមានការអាក់អន់ចិត្តជាមួយនឹងអាញាធរចិនដែលរារាំងលសកម្មភាពរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីដកទោសអំពីអំពើគុកឃៅដែលបានប្រព្រឹត្តដោយរដ្ឋអភិបាលយោធានៅក្នុងផ្ទៃប្រទេសរបស់ពូឃេក៏ដូចជាការដាក់ទណ្ឌកម្មអាវុធប្រឆាំងនឹងពួកយោធាហើយលោកបានតថាសម្រាប់លោកគឺมันមានអ្វីផ្ញាក់ផ្អើទេប្រជាជនបកាសវាប្រហាត្រូវបានធ្វើឡើងប្រជាជននឹងបំពុងបង្ហូរព្រេង អរិយាប័ត្ននៅមិនផ្លាស់ប្ដូរទេតារាមណរដ្ឋភិបាលចិនបញ្ជប់ការគ្រប់គ្រងដល់យោធាភូមិនោះគឺជាការដកឲ្យព្រួយបារម្ភយ៉ាងពិតប្រាកដក្រោយមួយថ្ងៃដែលឧបតវៈហេតុសម្រាប់យ៉ាងចាស់ហើយបានកើតឡើងក៏មានមនុស្ស3នាក់ទៀតជាមនុស្សរបស់របបយោធាត្រូវបានសម្ລັບដូចនេះគឺសម្រាប់ដោយការចាក់វាយប្រហារនេះបងយងតាមការជប់ផ្សាយរបស់អ៊ីរ៉ាវឌីដដាល មនុស្សទាំង3នោះគឺជារដ្ឋបាលតែងតាំងដល់របបយោធាឆ្លាប់នៅក្នុងការវាប្រហារបីតំបន់ផ្សេងគ្នាគឺនៅយ៉ាងគូនមန္តលេសាកាងយោធាបានចេញប្រតិកម្មភ្លាមភ្លាមថាគឺក្រុមក៏បកក៏តាមម្ដងជាអ្នកបង្ករឿងនេះទូយ៉ាងណាក៏ដោយគ្មាននៅណាម្ដងអាងទទួលខុសត្រូវចំពោះការវាប្រហារនេះទេហើយរាវីឌីក៏មិនទាន់អាចផ្ទៀងផ្ទាត់ការហាងរបស់របបនេះថាឯករាជ្យបាននោះឡើយ ចាប់តាំងពីរោប្រហារថ្ងៃទី1ខែគຸមភៈមកការិយាល័យរដ្ឋបាលសង្កាត់1របស់ពលយោធារងក្នុងការដុតបំផ្លាញហើយផ្ទះរបស់ដំស្ន័យធ្វើរោប្រហារម្ញិកក៏ត្រូវបានបោកគ្របបាយដែររបបយោធាពេលនេះកំពុងបដាល់ចាប់ខ្លួនក្រុមបតតកកូតកោពលីរដ្ឋចៅជួរបុគ្គលិករដ្ឋាភិបាលនឹងជិញស៊ីវលទ្ធិទេដែលប្រឆាំងនឹងការគ្រប់គ្រងរបស់របបយោធាកាលពីសប្តាហ៍មុនកងកម្លាំងសន្តិសុខបានឆែកឆេរភូមិដែលមានបញ្ជីផ្ទះ ដែលគេរកឃើញថាមានអាវុធប្រយុទ្ធក្រំកងកម្លាំងសន្តិសុខនៃអាវុធទាំងអស់នោះត្រូវបានរឹបអស់យកទៅប្រកល់ឲ្យផ្ទះមីភូមិអ្នកស្រុកម្នេញប៉ប្របេរ៉ាវឌីឲ្យដឹងថាខ្ញុំអំឡុងពេលដែលពួកគេដើររកអាវុធនៅក្នុងផ្ទះអ្នកភូមិគឺមានអ្នកភូមិចំនួន2នាក់ត្រូវបានកងទក់វាយដំខំខាំងកងតបរបស់របបយោធានៅតបតើធ្វើសកម្មភាពបង្ក្រាបការឆ្មោកចូលនិងការខំឃ្លួនជិញស៊ីវើជីច្រើនអ្នកឲ្យ ជនប្រជាបតកក30%ក៏បានស្លាប់ក្នុងមួយថ្ងៃមួយទ្រសូសការបរទេសរុស្ស៊ីបានប្រមានដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកគុំប្រឡៃជាមួយភ្លើងបន្តពីក្រុងវ៉ាសិនតោនតពីថ្ងៃអង្គារបានប្រកាសដាក់តនកម្មប្រឆាំងនឹងបុគ្គលក្នុងអង្គភាពរបស់រុស្ស៊ីជុំវិញការចោទប្រកាន់បំពេញអ្នករិះគន់មេមានគ្រីមឡាំងលោកអាលិចសេណាវ៉លនីនៅក្នុងស្គ្រេតថ្លែងតាអនឡាញមួយក្រសួងការបរទេសបានហៅតនកម្មរបស់សហរដ្ឋអាមេរិកថា ទីតានវិប្រហាបង្ករឿងប្រឆាំងរូស៊ីក្រុមផតមិនសំសំផលសិកអីថ្លែងការណ៍នោះនិយាយថាជួបតាកតទៅនឹងបញ្ហាផ្ទៃក្នុងរបស់ខ្លួនសេតវិមានកំពុងជាយឹងមិនដោះរូបភាពស្រត្រូវខាងក្រៅយឹងបានធ្វើអត្ថាធិប្បាយមិនដោះហើយម្ដងទៀតលើគោលនយោបាយអាមេរិកនេះដែលมันមានផតនឹងអន្តរネイតតទៅចោះហើយឬតែធ្វើឲ្យទំនាក់ទំនងទ្វីបភីកីកាន់តែអក្រកអើអក្រកទៅក្រសួងបាននិយាយថាប្រទេសរូស៊ីនឹងសងសឹកដល់ឈរលើគោលការណ៍ប្រជាធិបតេយ្យ នឹងបន្តការពៀរផពប្រយោជន៍ជាតិរបស់ខ្លួនស្របពេលជាមួយគ្នានោះព្រឹទ្ធសភានបានស្នើឲ្យសហរដ្ឋអាមេរិកទៅរកការស�ាកតិរបស់ខ្លួននឹងបំផ្លាញអាវុធគីមីដែលរុស្ស៊ីមិនមានចាប់តាំងពីឆ្នាំ2017មក secretly ថ្លែងការអះអាងថាសហរដ្ឋអាមេរិកឡើយមានអធិបតេយ្យបំរាមអ្នកដទៃឲ្យចាប់តាំងពីខ្លួនខ្លាយជាអ្នករំលោភអំពីលើសន្ធិសញ្ញានឹងទឹកព្រំព្រៀងអន្តរជាតិនានាក្នុងវិស័យទ្រုပ်គណិតអាវុធនិងការមនុស្សខ្សែភាញនៃអាវុធ ប្រកាសជាច្ប란ក្រប plet ចាំមូលធនកងទ័ពរបស់អេរ៉ាជាទីដែលកងទ័ពអាមេរិកឈរជើង ជាងហោចណាស់គ្រាប់រោកាយ10គ្រាប់បានធ្លាក់ចំមូលដ្ឋានតបអាកាសអានអាលសាតរបស់អ៊ីរ៉ាក់ដែលទទួលឲ្យកងទ័ពអាមេរិកក្រុមចម្រុះនិងកងទ័ពអ៊ីរ៉ាក់ឈរជើងនេះបើតាមការជិញផ្សាយដោយសារព័ត៌មានរយទើនៅថ្ងៃពុធទី3ខែមីនាឆ្នាំ2021មូលដ្ឋានតបអាកាសអានអាលសាតមានទីតាំងស្ថិតនៅក្នុងខេត្តអាលអានបាភៀមភៀមនោះមិនធ្លាប់មានសកម្មភាពរាយការណ៍ពីការបំផ្លិចបំផ្លាញឬជនរងគ្រោះម្នាក់នៅឡើយក៏ប៉ុន្តែការវាយប្រហារដោយគ្រាប់រោកាយនៅថ្ងៃពុធនេះកើតមានឡើងតែជាង1សប្ត ប៉ុន្តែបន្ទាប់ពីសហរដ្ឋអាមេរិកបានបើកការវិយុទ្ធប្រហារតាមផ្លូវការលើមូលដ្ឋានជាច្រើនរបស់ក្រមសកម្មប្រយុទ្ធ C-IED គាំទ្រដោយអ៊ីរ៉ង់នៅលើទឹកដីស៊ីរីដែលទីក្រុងវ៉ាសាំងតោនជឿជាក់ថាជាអ្នកនៅពីក្រោយការវិយុទ្ធប្រហារប្រឆាំងកងទ័ពអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីពេលថ្មីៗនេះគូបញ្ជាក់ថាមូលដ្ឋានតបអាកាសអានអាលសាដក៏ធ្លាប់រងការវិយុទ្ធប្រហារដោយក្រុមរង្កាយពីសំណាក់អ៊ីរ៉ង់ផងដែរកាលពីថ្ងៃទី8ខែមករាឆ្នាំ2020ជាការសងសឹកឲ្យវិញ្ញាណអ្នកមេតបកម្ពុជា បកខ្លួនគឺលោកកសឹមសូលៃម៉ាណីដែលត្រូវបានជន់ហោះត្រូនអាមេរិកផ្ដាច់ជីវិតនៅទីក្រុងបាដាដកាលពីថ្ងៃទី3ខែមករាឆ្នាំដដៃលมันធម្មតាមែនយន្តហោះចំាំងគ្នាមនុស្សបងរបស់អូស្ត្រាលីធ្វើតេស្តបានជោគជ័យយន្តហោះនេះមានឈ្មោះថា Royal Wingmen គឺត្រូវបានកែស្កល់ថាជាយន្តហោះយោធាដំបងដែលត្រូវបាន design អ្នកផលិតឡាននៅក្នុងប្រទេសអូស្ត្រាលីអរយាពេល50ឆ្នាំចុងក្រោយនេះក៏ត្រូវបានគេធ្វើតេស្តនៅក្រោបប្រព័ន្ធបញ្ជានៅក្រុមហ៊ុន Boeing ចេញពីស្ថានីយ៍គ្រប់គ្រងនៅក្នុងភូមិខាងត្បូងនៃប្រទេសអូស្ត្រាលីកងកម្លាំងតបអាកាសរបស់អូស្ត្រាលីឬ RAAF ជាមួយនឹងក្រុមហ៊ុន Boeing នៅថ្ងៃអង្គារនេះបានជាន្តទៅដល់ការបញ្ជាក់ទៅយ៉ាងច្បជៃក្នុងការធ្វើការខុសច្បាប់យន្តហោះជាច្រើនគ្មានមនុស្សបើប្រភេទថ្មីមួយរបស់ខ្លួនដែលត្រូវបាន design ឡើងមានរੂគរស្រដៀងយន្តហោះចម្បាំងធម្មតាដែរប៉ុន្តែដោយមានអ្នកបញ្ជាពីក្រៅរដ្ឋាភិបាលអូស្ត្រាលីត្រូវបានគេដឹងថាបានចំណាយប្រាក់វិនិយោគប្រមាណជាង40លានអូស្ត្រាលីឬប្រមាណជាង31លានដុល្លារអាមេរិកនៅក្នុងកិច្ចការងារអភិវឌ្ឍន៍និងផលិតយន្តហោះមួយនេះឲ្យក្រុមហ៊ុន Boeing ក៏បាននិយាយផងដែរថាវានឹងមិនអាចធ្វើការកែប្រែទៅតាមការចង់បានរបស់អតិថិជនរបស់ខ្លួននៅលើទីផ្សារជា កលលកផងដែររយាវីងមែនរបានគេឲ្យដឹងទៀតដែរថាមានប្រវែងប្រមាណជាង11.6ម៉ែត្រនិងអាចហោះបានក្នុងល្បឿនរហូតដល់3704គីឡូម៉ែត្រក្នុង1ម៉ោងនិងអាចបំភាក់អាវុធជាច្រើនដោយទៅនឹងយន្តហោះចម្បាំងធម្មតាផងដែរលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចិនប្រាប់អឲលីទីយ៉ានីគោរពនយោបាយចិនតែមួយក្រៅប្រទេសអរ៉ុបនេះ ក្រុងបាការយាល័យពាណិជ្ជកម្មនៅកោះតៃវ៉ាន់ប្រទេសចិនបានធ្វើការអំពាវនាវយ៉ាងទទូចឲ្យប្រទេសលីននុយអានីគោរពនគរនយោបាយចិនតែមួយដោយនៅក្នុងនោះមានការបែងចែកយ៉ាងច្បាស់ថាកោះតៃវ៉ាន់ត្រឹមតែជាខេត្តមួយរបស់ប្រទេសចិនតែប៉ុណ្ណោះ នេះបតាមការជិញខ្សែដោយសារព័ត៌មាន CNA នៅរុស្ស៊ីលថ្ងៃប្រហោះទី4ខែមីនាឆ្នាំ2021កាមពឿវនីវនេះត្រូវបានធ្វើឡើងតាមរយៈអ្នកណែនាំពីក្រសួងការបរទេសចិនលោកវ៉ានវិនពិននៅក្នុងសន្និសីទសារព័ត៌មានជិញពីរដ្ឋធានីប៉េកាំងនៃប្រទេសចិននៅថ្ងៃប្រហោះនេះលោកវ៉ានវិនពិនបានអំពាវនាវឲ្យប្រទេសលីទុយអានីគោរពគោលនយោបាយចិនតែមួយក្រ ாய் ពីភាគីចិន ទ <mí> ូទៅបានដំណឹងមកថាប្រជាជាតិស្ថិតនៅក្នុងនិងបណ្ណអឺរ៉ុបខាងកើតមួយនេះក្រុងនឹងបើការិយាល័យតំណាងពាណិជ្ជកម្មមួយនៅក្នុងកោះតៃវ៉ាន់នៅក្នុងឆ្នាំ2021នេះតែម្ដងគូបញ្ជាផងដែរថាកូរ៉េបណ្ណងក្នុងការបើការិយាល័យតំណាងពាណិជ្ជកម្មរបស់លីទុយានីនៅកោះតៃវ៉ាន់គឺដើម្បីជំរុញវិស័យពាណិជ្ជកម្មរវាងប្រទេសអឺរ៉ុបមួយនេះនិងកោះតៃវ៉ាន់ឲ្យកាន់តែរឹងមាំ ប្រតិជនបានបានបញ្ឆ័យនៅជំហោជំទាស់ជំពោះរឿងនេះយ៉ាងខ្លាំងនឹងជំរុញឲ្យលីទុយានីងាកមកអនុវត្តឲ្យបានត្រឹមត្រូវទៅតាមគោលនយោបាយចិនតែមួយ លោលស្រីប្រៃមនស្ដាប់ជាទីមេត្រីអាមេរិកនិងជប៉ុនរួមកម្លាំងគ្នាផលិតយន្តហោះចម្បាំងបំបង្កាយដើម្បីបំបាក់យន្តហោះចិនក្រុមហ៊ុនកាពីជាតិ Lockheed Martin Corp ដែលជាក្រុមហ៊ុនផលិតយន្តហោះចម្បាំង F-35 និងជួយប្រទេសជប៉ុនឲ្យផលិតយន្តហោះបំបង្កាយថ្មីមួយដែលកងកម្លាំងជើងអាកាសចង់ឲ្យដាក់ប្រើប្រាស់នៅក្នុងពាកកណ្ដាលនៃទិវាសវត្តឆ្នាំ2030 ដើម្បីរក្សាសន្ទុះល្បីឲ្យតន្ត្រីជាមួយនឹងភាពទំនើបនៃបច្ចេកវិទ្យាយ៉ុនហោះដែលចੰបានបង្កើតក្រសួងការពាជិត្រជប៉ុនបាននិយាយនៅក្នុងសេចក្តីប្រកាសសារព័ត៌មានមួយនាថ្ងៃសប្តាហ៍នេះថាក្រុមហ៊ុន Lockheed Martin នឹងចੌងចេញដៃគូជាមួយមេដឹកនាំក្រុមហ៊ុនគឺក្រុមហ៊ុន Mitsubishi Heavy Industry ដោយធ្វើកម្ពស់តម្រង់នៃភាពជាដៃគូដែលអភិវឌ្ឍយ៉ុនហោះចំបាំងកាលពី3ទសវត្សរ៍មុនជប៉ុនគឺយ៉ុនហោះ F2 យោងតាមសេចក្តីរាយការណ៍មួយចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន US News នៅថ្ងៃទី18ខែធ្នូឆ្នាំ2020បានដឹងថាក្រសួងការបរទេសជប៉ុនបាននិយាយថានៅក្នុងគោលបំណងដើម្បីធានាបាននូវប្រតិបត្តិការជាមួយនឹងสหរដ្ឋអាមេរិកដែលយើងនឹងចាប់បន្តគម្រោងនេះជាមួយគ្នាគឺចាប់តាំងពីឆ្នាំក្រោយនេះតទៅលោកស្រីប្រៃមនអ្នកស្តាប់ជាទីមេត្រីយន់ហោះចំបាំងចំនួនទី6អាមេរិកបំភាក់ដោយអាវុធឡាសេ กองนิเวศចសហរដ្ឋអាមេរិកបានចាប់ផ្តើមដំណើរការវិភាក frame frame ប្រព័ន្ធកំណត់គោដៅឧបករណ៍ចាប់សញ្ញាសិទ្ធបណិមិត្តដែលអាចប្រើជាសពភវថ្មីនិងបច្ចេកវិទ្យា machine សម្រាប់យន្តហោះចំបាំងចំនួនក្រោយរបស់ខ្លួនរបាយការណ៍ជាច្រើនបានបញ្ជាក់ថាអ្នកប្រយុទ្ធចំនួនចុងក្រោយរបស់กองទ័ពជើងទឹកសហរដ្ឋអាមេរិកអាចស្រដៀងនឹងយន្តហោះ NGAD របស់กองទ័ពអាកាសរបស់សហរដ្ឋអាមេរិក ឬយន្តហោះចំនួនក្រោយរបស់កងទ័ពអាកាសអ្នកប្រយុទ្ធទំនោងជានឹងត្រូវបានបំភាក់ដោយអាវុធឡាសៀបច្ចេកវិទ្យាបំបញ្កាយនឹងធ្វើការជាមួយ drone ដែលអាចឲ្យអ្នកបើកយន្តហោះបញ្ជូន UAV ទៅកាន់តំបន់ដែលមានសក្តានុពលក៏ដូចជាតំបន់កាពីដែលដោយប្រព័ន្ធការពារអាកាសទំនើបសេគីដីរីកាបញ្ជាក់ថាកងទ័ពជើងទឹកសហរដ្ឋអាមេរិកនឹងចូលចិត យានហោះចម្បាំងដែលមានមនុស្ស6ចំនួនផ្ទុយពីយានអវកាសគ្មានមនុស្សបើកនៅក្នុងខ្សែវីដេអូការធ្វើបច្ចុប្បន្នភាពការកាពីវិភាកអំពីអវ័យដែលយានហោះចម្បាំងចំនួន6របស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកអាចមានសមត្ថភាពលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី ឥណ្ឌាបានចាប់ខ្លួនទីហានច័ននៅក្នុងតំបន់ប្រមដែនដែលមានចំនួនទីហានច័នម្នាក់ត្រូវបានចាប់ខ្លួននៅខាងឥណ្ឌានៃខ្សែត្រួតពិនិត្យជាក់ស្ដែង Lax នៅ Ladakh យោងតាមសេចក្តីថ្លែងការណ៍របស់กองទัพឥណ្ឌាទីហានច័នបានរំលោភលើ Lax ហើយត្រូវបានกองទัพឥណ្ឌាចាប់យកទៅឃុំឃាំងសេចក្តីថ្លែងការណ៍មួយរបស់กองទัพការ៉ីថ្ងៃសៅរ៍បាននិយាយថាទីហានច័នត្រូវបានគេនាំទៅកាន់បន្ទប់ឃុំឃាំងកាលពីថ្ងៃសៅរ៍ អំពីបាត់រំលោភចូលទៅក្នុងទឹកដីឥណ្ឌានៅក្នុងតំបន់មួយនៅខាងត្បូងបឹងផាងកងទីយេសូសិកដីថ្លែងការមួយបាននិយាយថាទីហិនរំដោះប្រជាជនរបស់ហ្វ្លាកំពុងត្រូវបានដោះស្រាយតាមនីតិវិធីនិងកលតិស័ដែលគាត់បានឆ្លងកាត់ប្លាក់បន្ទាត់នៃការគ្រប់គ្រងជាក់ស្ដែងមិនទាន់មានការបញ្ជាក់ឬអត្ថាធិប្បាយណាមួយអំពីប្រទេសចន្ទលៃទេ ការប្រជុំមុខដាក់គ្នាដ៏ក្ពស់រវាងក្រុមយកនៅអាស៊ីបានចាប់ផ្ដើមដណ្ដើមខែឧសភាជាមួយនឹងការវាយតតគ្នាយ៉ាងខ្លាំងហើយបានផ្ទុះឡើងដោយការប្រយុទ្ធតតលនឹងដៃជាមួយនឹងក្លឹបថ្មនិងគ ණ්ඩා បដៃការពីថ្ងៃទី15ខែមិថុនាដែលបានបណ្ដាលឲ្យទីហានឥណ្ឌា20នាទីបានស្លាប់ប្រតិជនត្រូវបានគេជឿជាក់ថាមានអ្នកស្លាប់ក្នុងរបួសក៏ប៉ុន្តែមិនត្រូវបានផ្ដាល់ព័ត៌មានលម្អិតនោះទេ ចាប់តាំងពីពេលនោះមកភ ieck ីទាំងសងខាងបានដាក់ពង្រាយកងទ័ពរាប់ពាន់នាក់និងអាវុធធុនធ្ងន់ចូលទៅក្នុងតំបន់តាមតាំងនៅក្នុងតំបន់ឡាដាកដែលបច្ចុប្បន្ននេះកំពុងស្ថិតនៅក្នុងការក្តាប់សេតនាហភាពអរដៅរងីត្រជាប្រតិណ្ឌានឹងចិនបានឆ្លោះប្រកែកគ្នាជំពោះព្រំដែនរបស់ខ្លួនអស់រយៈពេល7ទសវត្សនិងបានធ្វើសង្គ្រាមយ៉ាងខ្លាំងនៅក្នុងឆ្នាំ1962 ប្រទេសជិតខាងបានធ្វើកិច្ចចរចាបដិការជិះច្រានលើក៏ប៉ុន្តែបរាជ័យនៅក្នុងការបញ្ចូលបន្ធូរបន្ថយក្នុងការបង្កើតយោធីក្រសួងការបរទេសឥណ្ឌាបាននិយាយការ២ថ្ងៃសុខថាភាគីទី២បានអ ਿਕ ភិបគ្នាដើម្បីធ្វើកិច្ចចរចាថ្មីមួយរវាងមេបញ្ជាការជាន់ខ្ពស់នៅក្នុងសេចក្តីថ្លែងការណ៍មួយបាននិយាយថាក្នុងពេលបច្ចុប្បន្ន ភ្នាក់ងារទី2បានរក្សាការប្រស្រាយទាក់ទងគ្នាកម្រិតមូលដ្ឋានដើម្បីជៀសវាងការយល់ច្រឡំនិងការភាន់ច្រឡំ។តាហានឥណ្ឌានៅចិនតែងតែបាត់បង់ផ្លូវរបស់ពួកគេនៅក្នុងតំបន់ដែលមានចំនួន។កាលពីខែតុលាប្រទេសឥណ្ឌាបានឃុំខ្លួនតាហានចិនម្នាក់ទៀតនៅក្នុងតំបន់ឡាដឹកក៏ប៉ុន្តែគាត់ត្រូវបានគេដោះលែងបន្ទាប់ពីគាត់ត្រូវបានគេរកឃើញថាបានវង្វេងផ្លូវឆ្លងកាត់ព្រំដែនពិតប្រាកដ។ កាលពីខែកញ្ញាប្រទេសចិនបានដោះលែងជនជាតិឥណ្ឌា5នាក់ដែលបានបាត់ខ្លួនពីរដ្ឋភៀកខាងកើតនៃរដ្ឋ Arunachal Pradesh ចំពេលដែលមានភាពតានតឹងរវាងប្រទេសទាំងពីរ លលកស្រីប្រៃមិននេះស្ដាប់ជាទីមេត្រីមិនញញឹត DAF31A ចិនសោះអាមេរិកបញ្ជូននាវាពិឃាតកាត់តាមសម្បទានខាងត្បូងឆ្ពោះទៅកາງសម្បទានអយវៀតណាមនាវាពិឃាត USS John McCain តាមសេចក្តីរាយការណ៍បានធ្វើនៅថ្ងៃដែលកងទ័ពជើងទឹកសហរដ្ឋអាមេរិកហៅថាជាប្រតិបត្តិការសេរីភាពនាវាចរនៅក្រុំដែនកោះខនដៅដែលស្ថិតនៅដានសម្បទានខាងត្បូងការ២ថ្ងៃប្រហស្សសបនានេះ សេចក្តីថ្លែងការណ៍មួយពីកងទ័ពជើងទឹកสหរដ្ឋអាមេរិកបាននិយាយប្រាប់ដូចនេះថានីវីបានធ្វើប្រតិបត្តិការតាមធម្មតានៅដែនសម្បទានវៀតណាមដែលអះអាងកម្មសិទ្ធិដើម្បីប្រជែងនឹងការអះអាងកម្មសិទ្ធិដែលសម្បទាននេះនឹងរក្សាការធ្វើដំណើរចូលសរីភិបនីវីចរស្របទៅតាមច្បាប់អន្តរជាតិកងទ័ពជើងទឹកនិយាយថាប្រតិបត្តិការរបស់នីវីពីខេននេះគឺត្រូវបានធ្វើឡើងអាចអឡោមទៅតាមច្បាប់អន្តរជាតិ នឹងបញ្ហាអ្នកឃើញថាសហរដ្ឋអាមេរិកនឹងធ្វើការហោះហើរធ្វើនាវាចរនឹងធ្វើប្រតិបត្តិការនៅក្របទីកន្លែងទាំងអស់ដែលច្បាប់អន្តរជាតិបានអនុញ្ញាតញាក់ sạch យន្តហោះទម្លាក់គ្រាប់ B1B និងបាញ់តេសមីស៊ីលជាលើកដំបូង กองตอบเชิงอากาศสหรัฐอเมริกาตามสេចក្តីរាយការណ៍នៅពេលថ្មីៗនេះបានប្រាប់ថាការធ្វើតេស្តសាឡាបោរបស់យន្តហោះទម្លាក់គ្រាប់ B1B Lancer បានបង្ហាញជាឃើញនៅក្នុងសមត្ថភាពរបស់យន្តហោះក្នុងការបំផ្ទុះពីខាងក្រៅនឹងបញ្ចេញនៅក្របមីស៊ីល ការបញ្ញាញពីការបាញ់អាវុធបំពាក់ពីខាងក្រៅនៅមូលដ្ឋានអាកាស Hallimel រដ្ឋ Mexico កាកក្រោយការធ្វើតេស្តប្រហหัสប្រាយគ្នានេះដែរនៅក្នុងខែវិច្ឆិកាដែលមានការបំពាក់ដោយមីស៊ីលវីប្រហារពីអាកាសទៅក៏ប៉ុន្តែมันបានសាឡាបងបញ្ចេញជាក្របនោះទេមន្ត្រីកងទ័ពជើងអាកាសสหរដ្ឋអាមេរិកតាមសេចក្តីរាយការណ៍បាននិយាយប្រាប់ថា ការតែសាលរបស់នៅក្នុងខេតធ្នូនេះបង្ហាញឲ្យឃើញថាមីស៊ីលធុនធុនគ្រប់ប្រភេទជាពិសេសនោះគឺមីស៊ីលលបឿនលឿនជាងសំលេងដែលបច្ចុប្បន្នស្ថិតក្នុងកម្មការអភិវឌ្ឍន៍នោះបានបានចេញពីយន្តហោះទម្លាក់ក្របែក B1B លោកលោកស្រីប្រិមម្នាក់ស្ដាប់ជាទីមេត្រីយោធាសហរដ្ឋអាមេរិកបង្កើនសកម្មភាពលើអ៊ីរ៉ាក់ដើម្បីឆ្លើយតបទៅនឹងការវាយប្រហារសក្តានុពលរបស់អ៊ីរ៉ង់ ក្រមមន្ត្រីមន្តីប៉ង់តាកោនមានការប្រួយបារម្ភអំពីចលនារបស់កងជីវពលដែលគ្រប់គ្រងដោយរងចំពេលដែលមានភាពតានតឹងកើនឡើងនៅក្នុងថ្ងៃរំលឹកខូបនៃការបាត់បង់ជីវិតរបស់ membership ការកំពូលរបស់រងដែលត្រូវបានគេសម្ឡាប់នៅក្នុងការវាយប្រហារតាមដានាការបស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុងបដាណាតនៅថ្ងៃទី3ខែមករាឆ្នាំ2020កន្លងមក មន្ត្រីរូបនេះបានបញ្ថាំទៀតថាជាពិសេសមន្ត្រីប៉ង់តកោនកំពុងខ្លមមើលយ៉ាងដិតដោលនៅសោជនាគរដែលអាចបង្កជាបញ្ហាផ្នែកការរៀបចំត្រៀមវ័យប្រហារដែលអាចកាត់ឡើងអំពីកងជីវពលរងនៅក្នុងប្រទេសរាពួកគេបានបញ្ថាំថាវាគូឲ្យព្រួយបារម្ភយើងមានការចងល់បង្រ្ហាញអំពីការរៀបចំរបស់កងជីវពលមន្ត្រីរូបនេះបានបដិសេធមិនផ្តល់ព័ត៌មានលម្អិតជាក់លាក់ដោយសារតែមានលក្ខណៈរសើបនៃការស៊ើបការសងកនេះទេ ក៏ប៉ុន្តែបាននិយាយថារលសមត្ថភាពដែលត្រូវការដោយក្រុមទាំងនោះគឺមាននៅក្នុងប្រទេសរ៉អុយទៅហើយ ដោយកតសម្គាល់ថាក្រមជីវពលបានរក្សាកន្លែងស្តុកក្របរកាតនិងកំភ្លើងធំខណៈពេលដែលមានការចង្អុលបង្ហាញជាលក្ខណៈមួយដែលថាការសម្រេចចិត្តវាប្រហាត្រូវបានធ្វើឡើងមន្ត្រីរូបនេះបាននិយាយថាការរៀបចំត្រូវបានធ្វើឡើងក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះមន្ត្រីប៉ង់តកោនបានធ្វើការប្រកាសការពីឆែកប្រហោះថាខ្លួនបានហោះទំលាក់ក្របបែក type B52 មួយគូពីមូលដ្ឋានរបស់ពួកគេនៅក្នុងទីក្រុងបាកដាលី ទឹកកន្មាច់សម្បុរានឹងត្រឡប់ទៅរកការរៀបការឈ្លៀនពីននៅក្នុងตำบลយោធាក៏បានຈັດវិធានការផ្សេងទៀតនៅក្នុងប្រមាណថ្ងៃថ្មីៗនេះ រੂមទាំងមានការបញ្ជូននាវាដឹកយន្តហោះ USS Nimitz ត្រឡប់ទៅរមជ្ឈមបុរីនិងបញ្ជូនកងយន្តហោះចម្បាំងបន្ទាយពីរ៉ុកអ្នកកាសែតនិងអ្នកវិភាគផ្នែកអាកាសចរក៏បានរាយការណ៍ផងដែរថាដោយសារតែលទ្ធភាពនៃការវិប្រហារចូលមកលើអង្គភាពឆ្នាំបដិវត្តអ៊ីស្លាមនៅឯតបអាមេរិកនៅអ៊ីរ៉ាក់កងតោបអាកាសអាមេរិកកងនាវាចរអាមេរិកនិងម៉ារីនគោរិនបានបង្កើនការយាមល្បាតរបស់ពួកគេលើប្រទេសទ្រុតពាណិជ្ជខូត អង្គភាពចល័តនឹងកងកម្លាំងដបពេញនិយម PMU ឬ Al-Hah Adasaasa ជាមួយគ្នានេះដែរអ្នករេការព័រមីនបានរាយការថាកងទ័ពអាកាសសាហារ៉ាត់អាមេរិកបានដាក់ពង្រាយនាវាធុនធ្ងន់ KC-10A យន្តហោះសញ្ញា 555C យោងតាម politicalo ចលនាទាំងនេះត្រូវបានរៀបចំឡើងដើម្បីរៀបរៀងរងនិងមិនឲ្យຈັດវិធីណាមួយដើម្បីប្រឆាំងនឹងសាហារ៉ាត់អាមេរិកនិងកងកម្លាំងជំរោះនៅក្នុងតំបន់ លោកស្រីប្រៃមនអ្នកស្ដាប់ជាទីមេត្រីអ្នកប្រយុទ្ធរុស្ស៊ីបើកការវាយប្រហារតាមអាកាសគំតិកមូលដ្ឋានអ៊ីស្លាមនៅសេរីក្រុមអ្នកវិភាកយោធានិយាយថាប្រតិបត្តិការជីហាដប្រឆាំងនឹងយោធានិងជនស៊ីវិលនៅផ្នែកខ្លះនៃប្រទេសសេរីបានកើតឡើងខ្លាំងនៅក្នុងប៉ុន្មានសព្ទាថ្មីថ្មីនេះក្រុមអ្នកជំនាញនិយាយថានេះជាមូលហេតុចម្បងនៃការវាយប្រហារតាមអាកាសរបស់កងទ័ពរុស្ស៊ីនៅសេរី សូមរំលឹកផងដែរថាការពីរប៉ុន្មានថ្ងៃមុននេះយោងតាមប្រភេទព័រមៀននៅខេតអេលីបកងកម្លាំងអាកាសរបស់រុស្ស៊ីដែលគ្រប់គ្រងដោយកងទ័ពអាកាសសេរីបានបើកកាវវាប្រហារតាមអាកាសត្រង់ទ្រីធំទៅលើទីតាំងរបស់ក្រមជីហាតកាលពីយប់មិញយោងតាមព័រមៀនបឋមនេះគឺជាជំរំអ្នកប្រយុទ្ធយោងតាមប្រភេទផ្សេងផ្សេងការបំផ្ទុះក្របបែកត្រូវបានអូសបន្លាយដោយចាប់ផ្ដើមនៅពេលល្ងាចយោងតាមប្រភេទព័រមៀនពីមូលដ្ឋាននៃការបំផ្ទុះក្របបែកនេះ គឺការស៊ើបការស្ងាត់អំពីការប៉ុងបងរបស់ក្រុមជីហាដដើម្បីចូលទៅចិត្តទីតាំងកងទ័ពអារ៉ាប់សេរីនៅក្នុងលំដាប់ពលរមៀនភីច្រើនទំនងជាទទួលបាន24ម៉ោងជាមុនការអះអាងនេះផ្អែកលើការប៉ិតដែលថាកងកម្លាំងអាកាសរបស់សេរីបានបង្ហាញពីការអនុវត្តការវាប្រហារតាមកអាកាសនៅសេរី24ម៉ោងបន្ទាប់ពីទទួលបានពលរមៀនជាលលស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីផ្អល់បិញសមុតចិនខាងត្បូងហើយ ជនធ្វើសមាជយុទ្ធាបាញ់គ្រាប់បិតគណៈពេលលានីវាចំបាំងអាមេរិកកំពុងតែលបាននៅក្នុងตำบลទីប្រជុំកោះផារ៉ាសាល់ទីបញ្ជាការយុទ្ធាចិនភូមិភាគខាងត្បូងបានដឹកនាំការធ្វើសមាជយុទ្ធាបាញ់យុទ្ធាគ្រាប់បិតដើម្បីធ្វើតេស្តសមត្ថភាពរបស់ខ្លួននៅក្នុងការឆ្លើយតបទៅនឹងការវាយប្រហារដោយមីស៊ីលពីសំណាក់សត្រូវនៅក្នុងតំបន់សមុតនេះបតាមការដកស្រង់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិន CCTV នៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2021នេះ ប្រព័ន្ធផ្សបាយរដ្ឋចិន CCTV បានបានដឹងថាសមយុទ្ធយោធានេះមានការโจរួមដោយនាវាពិឃាតបំពាក់មីស៊ីលយងឈွမ်းនាវាហិនយ៉ាងនាវាវូស៊ីហាននិងនាវាឆា غان ហ៊ូជាដើមក៏ប៉ុន្តែប្រព័ន្ធផ្សបាយរដ្ឋចិនមួយនេះមិនទាន់បានបញ្ជាក់លម្អិតណឡើយទេថាតើសមយុទ្ធយោធាបាញ់គ្រាប់ប៉ិតខាងលើនេះធ្វើឡើងនៅពេលណាឬក៏នៅទីកន្លែងណាឲ្យប្រកាសនៅទី ខណៈទីបញ្ជាការយោធាចិនភូមិភាគខាងត្បូងត្រូវបានកេះដឹងថាទទួលខុសត្រូវល្បាតនិងត្រួតពិនិត្យដំបានចំនួនដែនតឹកនៅក្នុងតំបន់សមុទ្រចិនខាងត្បូងលើពីនេះតទៀតសមអាយុធយោធានេះធ្វើឡើងចំពេលដែលមានសេចក្តីរាយការណ៍ថានាវាចម្បាំងរបស់សហរដ្ឋអាមេរិកគឺកំពុងតែបង្កើនសកម្មភាពស្ើបការសងាត់នៅល្បាតនៅក្បែរតំបន់ទីប្រជុំកោះ Paracel គឺចាប់តាំងពីថ្ងៃអង្គារដើមសប្តាហ៍នេះមកម្ល៉េះ គូបញ្ជាក់ផងដែរថាភាពតានតឹងនៅតែបន្តកើនឡើងរវាងสหរដ្ឋអាមេរិកនិងចិនដោយទីក្រុងប៉េកាំងបានបញ្ហាពីការប្រឆាំងโจมตีជាច្រើនៗចំពោះសកម្មភាពរបស់នាវាចម្បាំងអាមេរិកនៅក្នុងតំបន់សមុទ្រចិនខាងត្បូងនិងច្រកសមុទ្រតៃវ៉ាន់ទីក្រុងវ៉ាស៊ីនតោនបានអះអាងថាអ្វីដែលកំពុងតែធ្វើវិជាសកម្មភាពនៃសេរីភាពនាវាចរណ៍និងការបើកចំហក៏ដូចជាការបដិញ្ញត្តិមួយទៅកាន់សម្ព័ន្ធមិត្តដែលកំពុងតែមានចំនួនជាមួយនឹងចិនផងដែរ ដែលយឹមមិនណែសអបជាទីមេត្រីរឿងកន្តថាធំទៅធំទៅឲ្យសម្រាប់តៃវ៉ាន់ចឹងបានជាសហរដ្ឋអាមេរិកញាប់ដៃញាប់ជើងមិនព្រមឆប់ដោយសារតែប្រទេសចិនអាចមានសមត្ថភាពដាក់រົດក្រោះល្អបំផុតរបស់ខ្លួននៅតៃវ៉ាន់យ៉ាងនេះបំផុតដែលមិននឹកស្មានដល់ហើយអ្វីដែលអ្នកត្រូវដឹងគឺថាសមត្ថភាពដឹកជញ្ជូនរົດក្រោះចម្បាំងប្រភេទ T99 ដែលមានសារៈសំខាន់ខ្លាំងចំពោះការខិតខំប្រឹងប្រែងធ្វើសង្គ្រាមនៅលើដីគ្រប់ប្រភេទកងទ័ពរំដោះប្រជាជនចិនអាចនឹងដឹកជញ្ជូនរົດក្រោះចម្បាំងចិនពេញលេងបាន ព្រមៗដែលយន្តហោះដឹកទំនេញថន V20 ដែលត្រូវបានធ្វើទំនើបកម្មហើយឥឡូវត្រូវបានបញ្ជាក់ដោយម៉ាស៊ីនដំងដែលបានផលិតនៅក្នុងស្រុកយោងតាមរបាយការណ៍សារពើពរមានជាច្រើនដែលបានដកស្រង់ដោយកសាកលបលថាមដែលគ្រប់គ្រងដោយរដ្ឋអភិបាលចិនបានឲ្យដឹងដែលថាម៉ាស៊ីនថ្មី WS20 ដែលមិនទាន់ត្រូវបានប្រកាសជាផ្លូវការថាបានបញ្ចូលទៅក្នុង V20 នោះត្រូវបានករិយការថាកំពុងប្រតិបត្តិនៅលើយន្តហោះក្រុមហ៊ុនអាកាសចរណ៍ CNLTD ស្ថិតក្រោមសាជីវកម្មឧស្សាហកម្មអាកាសចររបស់រដ្ឋភិបាលចិនដែលជាក្រុមហ៊ុនផលិត W20 បានបញ្ចេញរូបថតដែលបង្ហាញពីម៉ាស៊ីនទូប៊ីនដែលមានសម្ពាធឆ្លងកាត់ខ្ពស់ដែលมันធ្លុបឃើញពីមុននេះបាទតាមទស្សនវិនិច្ឆ័យចម្ណេះដឹងខាងលំហអាកាសដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉េកាំងបានរាយការណ៍ការពីថ្ងៃសៅរ៍ដោយកាសែត Global Times យោងតាមកាសែតនេះបានឲ្យដឹងដែលថាយន្តហោះប្រភេទ WS20 បំពេញ W20 អាចដំណើរការដោយ កំពុងរុញច្រាននឹងម៉ាស៊ីនស៊ីសាំងតិចក៏ដូចជាការយកចင်និងការចុះចតនៅលើផ្លូវរត់ក្រឡីក្រឡីបាន ការបង្កើនសមត្ថភាពរដ្ឋបាលការនៅក្នុងកលទេសៈងាយស្រួលកាន់តែចរន្តទៅចរន្តទៅពិតជាបង្កើនស្នារយោធយុទ្ធសាស្រ្តដែលបាន20អាចជួយដាក់ពង្រីកកងទ័ពនិងពកតពងសពាវុធថនធនធនសម្បិតតែរត់ក្រុសជាដើមសមត្ថភាពនៅក្នុងការដឹកជញ្ជូនរត់ក្រុសចម្បាំងប្រភេទ TH-99 ពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះកិច្ចខិតខំប្រឹងប្រែងដើម្បីធ្វើសង្គ្រាមនៅលើដីជាពិសេសគឺចាប់តាំងពីរត់ក្រុសកងទ័ពសហរដ្ឋអាមេរិក M1 M5 ត្រូវបានដាក់ រងរីនៅបលរទេសតាមទូសារពរមានក្លឹបអូថាមបានរាយការណ៍ថាជាមួយនឹងម៉ាស៊ីនផលិតនៅក្នុងស្រុក Y20 អាចមានសមត្ថភាពខ្ពស់ហើយរយៈចំណាយឆ្ងាយឬអន្តរទ្វីប ឆានាដឹកដឹកទំនិញថនធុនដូចជារថក្រោះចម្បាំងដោយមិនចាំបាច់ឈប់នៅលើអាកាសយានដ្ឋានដោយឆ្លងកាត់សម្រាប់ការជាចាក់បំពេញប្រេងឡើយហើយប្រសិនបើការគម្រាមកំព្រៀមកំពាញ់សំខាន់សំខាន់ឬសំក្រៀមនៅលើដីមានត្រង់ត្រីធំមួយចំនួនត្រូវបានកិច្ចត្រូវការជាការចាំបាច់បន្ទាន់ដោយការយកខងតបនឹងរថពេះដាយទៅប្រយុទ្ធនឹងខ្លាយទៅជាអន្តរភាពភ្លាមៗការអភិវឌ្ឍនេះធ្វើឲ្យតៃវ៉ាន់មានការកឹកគូភ្លាមៗពីប្រសម្មត្ថភាពនៅក្នុងការដាក់ពង្រីររថក្រោះប្រភេទថនធី99 អាចជួយឲ្យកងកម្លាំងចិនមានជម្រើសចូលដោយបងខំយ៉ាងលឿនហើយអាចស្ថិតនៅពីក្រោយយ៉ាងជិតឬអមជាមួយនឹងការវ៉ៃឡប់យ៉ាងច្បាស់យន្តហោះដឹកទំនេញដឹករថក្រោះឆ្លងកាត់ពីចិនដៃគូតៃវ៉ាន់ពិតជាធ្វើដំណើរយ៉ាងលឿននិងងាយជាងនាវាដឹករថក្រោះនេះគឺជាមូលហេតុមួយដែលสหรัฐអាមេរិកបាននឹងកំពុងតែ lookup រថក្រោះ M5 ទៅឲ្យតៃវ៉ាន់ដែលជាមជ្ឈប់បាយច្បាស់លាស់ដើម្បីជួយការការពារដៃដុតធំប្រឆាំងទៅនឹងការលុកលុយរបស់ចិនដែលអាចកើតមាន រាជរដ្ឋាភិបាលសម្ពជាទីមេត្រីចិនកាន់តែភ័យសហរដ្ឋអាមេរិកបានចាយលុយ147,000ដុល្លារបំពាក់កប៉ាល់ចម្បាំង82គ្រឿងបញ្ថាំឲ្យกองទัพជាងទឹកផ្នែកការកសាងនេះវិរយៈពេល30ឆ្នាំរបស់กองទัพជាងទឹកสหរដ្ឋអាមេរិកស្នើសុំនេះវិធ្ឍិចំនួន82គ្រឿងនៅត្រឹមឆ្នាំ2026ដោយចំណាយទឹកប្រាក់សរុបដល់ទៅ147,000ដុល្លារដែលជាការបងការណ៍ដោយចរានមួយលើកផ្នែកការពីមុន របាយការណ៍ប្រកលអស់០ឆ្នាំ23តំពួស្តីពីផែនការរយៈពេលវែងប្រចាំឆ្នាំស្នើកសាងនៅវាទប់ជឹងទឹកដែលចាញ់ទៅ